ល់ផងដែរមានព័ត៌មានពិសេស បាទបង ជាដំណឹងល្អដែលត្រូវជម្រាបជូនទៅកាន់បងប្រុសដែលជាម្ចាស់លេខផ្ទាល់ផងដែរណាបង បាទបងបាទ បាទអញ្ចឹងហើយប្រកាសលោកគ្រូធ្វើការផ្ដល់ព័ត៌មានពិសេសក៏ដូចជាដំណឹងល្អមួយទៀតជូនទៅកាន់បងប្រុសលោកគ្រូក៏សូមសាកសួរបងប្រុសពី3ចំនួនចឹងបាទអត់ឲ្យគេស្រាវ បាទបងបាទបាទលោកគ្រូ បាទទៅលើបងប្រុសផ្ទាល់សប្តាហ៍គឺជាប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដាខេត្តឬក្រុងមួយណាដែរបង ខ្ញុំនៅក្នុងក្រុងបង អូនៅឯរាជធានីភ្នំពេញផ្ទាល់តែម្ដងដែរបងណា បាទបាទនៅនៅពេញ OK អរគុណច្រើនបងណាចឹងទៅលើបងប្រុសផ្ទាល់សប្តាហ៍គឺដែលប្រកបទៅលើមុខរបរឬក៏បំពេញទៅលើកិច្ចការងារអ្វីដែរ អូខ្ញុំនៅស៊ីឈ្នួលហ្នឹងបងធ្វើការសំណង់ធ្វើការអីហ្នឹងបង ហើយយើងទទួលបានទៅលើប្រាក់ប្រចាំខែមួយខែប្រហែលដែរ បានមួយខែបងអឺធ្វើគេឲ្យមួយខែម្ដងដែរបងគេបើកម្ដង មួយខែបើកម្ដងហើយយើងទទួលបានទៅលើការងារហ្នឹងអស់រយៈពេលប្រហែលខែហើយ ទៅមកយូរដែរបងមកបានច្រើនដែរតែបានបើកលុយបានមួយ7ដងដែរមកតាំងពីដើមឆ្នាំម៉េះ ហើយចឹងយើងបានបើកលុយហ្នឹងបានផ្ញើទៅផ្ទះដើម្បីទុកគុតគង់ទៅលើក្រុមគ្រួសារយើងអត់ បានតែបងបានខ្លះ បានខ្លះហើយយើងទុកដាក់នៅក្នុងខ្លួនឯងបានខ្លះដែរណាបងណា បាទបាទ យើងទុកអឺទុកដាក់ទៅលើខ្លួនឯងដើម្បីការពារទៅលើការជិះកាត់យើងទៅលើផងដែរណាបង បាទបងបាទ OK ច្រើនទេយើងមិនបានឃើញការបែងចំដាក់នៅក្នុងស្ថាប័នមួយបង បាទបងបាទ យើងទុកដាក់នៅក្នុងស្ថាប័នមួយណាដែរបង អូទុកអត់នៅក្នុងធនាគារផងបងអឺខ្ញុំទុកនៅខាងក្រៅទាំងអស់ ទុកនៅខាងក្រៅទាំងអស់តែម្ដងណាបងណា បាទបាទបាទ បងមកប្រហែលឯប្រហែលដែរហើយ អូបាន2000ដែរតាបង OK ច្រើនមែនតើណាបង បាទ បាទអញ្ចឹងគាត់ថ្ងៃនោះបងប្អូនមានជារង្វង់ក្រុមគ្រួសាររួចរាល់ហើយនៅបង នៅបងមិនតាន់មានផង ហើយយើងអត់ទាន់ចង់យកឬមួយក៏យើងមិនទាន់ចង់បាន នៅនៅបងអត់តាន់បានជួបនៃផងហ្នឹងបងដល់ពេលអញ្ចឹងមិនតាន់យក អូអត់ទាន់បានជួបគូព្រេងទេណាបងណា បាទបងបាទ OK គុណច្រើនមែនតើបងណាអញ្ចឹងកុំឲ្យខកខានទៅលើពេលវេលាបងប្រុសយូរខាងលោកគ្រូក៏សូមធ្វើការផ្ដល់ព័ត៌មានពិសេសក៏ដូចជាដំណឹងល្អមួយនេះគឺប្រចាំបងប្រុសតែម្ដងណាបងណា បាទបង បាទអញ្ចឹងនៅការពេលវេលាព្រឹកមិញវេលាម៉ោង6:00ទៅដល់ម៉ោង7:30នាទីបងសូមមិនបានធ្វើការតាមដានទស្សនាទៅលើកញ្ចក់ទូរទស្សន៍របស់អាស៊ីសេរីបងនៅការពេលនេះ អត់បានមើលបងអើយអត់តែបានមើលទូទូទស្សន៍ផង អូហេតុតែបងប្រុសខកខានមិនបានតាមដានទស្សនាទៅលើកញ្ចក់ទូរទស្សន៍ បាទបាទ ចឹងហើយបានជាបងប្រុសមិនបានដឹងអំពីព័ត៌មានដែលទាក់ទងទៅលើលេខទូរស័ព្ទហើយរបស់បងប្រុសពីស្ដាយ បាទបង បាទចឹងហើយនៅការពេលវេលាព្រឹកមិញវេលាម៉ោង6:00ទៅដល់ម៉ោង7:30នាទីគឺខាងស្ថាប័នកម្ពុជា ACD ដែរបុករួមជាមួយនឹងខាងក្រុមហ៊ុនស្មាតរបស់យើងខ្ញុំបានធ្វើការចាក់ផ្សាយ live បន្តផ្ទាល់ទៅលើកញ្ចក់ទូរទស្សន៍របស់អាស៊ីតែនៅកម្មវិធីបុណ្យគម្រប់ខួបអនុស្សាវរីយ៍18ឆ្នាំរបស់ក្រុមហ៊ុនស្មាតមានតែម្ដងទេរបស់ណា បាទបាទ បាទហើយនៅក្នុងកម្មវិធីនោះមានកិច្ចសហការចូលរួមនិងអញ្ជើញចូលរួមពីសំណាក់លោកឯកឧត្តមនិងលោកជំទាវចំនួនទៅរួមក្នុងក្រុមផងដែរ ទៅលើវត្តមានដែលអញ្ជើញចូលរួមជាមួយលោកឯកឧត្តមបណ្ឌិតពេញជំនឿដែលគាត់គឺជាប្រធានសមាជិក AOC ណាតបបណ្ឌិតពី25ខិតក្នុងពលដល់ទៅ បាទបាទ បាទចឹងហើយចំពោះទៅលើវត្តមានដែលអញ្ជើញចូលរួមទី2គឺសំណាក់ដែលអបការចិត្តថ្មីដែលគាត់គឺជាប្រធានសភាបណ្ឌិតណាដែលគាត់កាន់កាប់ទៅលើនាវីនីមនុស្សនិងគ្រូមនុស្សផងដែរណាបង បាទបាទ បាទចឹងហើយចំពោះទៅលើវត្តមានដែលអញ្ជើញចូលរួមទី3គឺសម្ដេចឧបនាយករដ្ឋមន្ត្រីដែលត្រូវជំទាវបានចំអូនដែលគាត់គឺជាអនុប្រធានកាកបាទក្រហមនៃព្រះរាជាណាចក្រកម្ពុជានៅផងដែរ បាទបង បានចឹងគាត់ទាំងបីនាក់បានមូលមតិគ្នាបង្កើតកម្មវិធីមួយនេះឡើងដើម្បីចង់ជួយទៅដល់ប្រជាពលរដ្ឋខ្មែរយើងមួយចំនួនតូចនិងមានជីវភាពល្អអញ្ចឹងในការពេលសម្រាប់ការស្នើសុំមកការអគ្គនាយកក្រុមហ៊ុនស្មារតីរបស់យើងខ្ញុំឲ្យដាក់ការស្នើសុំទៅការប្រគល់រដ្ឋាភិបាលគឺសម្ដេចប្រវត្តិបតីសម្ដេចពលដើម្បីធ្វើការចុះសម្រាប់នៅលើទូរស័ព្ទដៃរបស់ប្រជាពលរដ្ឋខ្មែរយើងនេះចំនួនចំនួនសំខាន់លើដើម្បីយកមកដាក់នៅក្នុងប្រអប់ Skynet ក៏លោកជាក្របទៅប៉ុងណាបងណា បាទបង បាទអញ្ចឹងហើយនៅក្នុងចំណោម15000លេខនោះគឺគេយកត្រឹមតែ10តែ10បូកតែប៉ុណ្ណោះអញ្ចឹងហើយគឺអាស្រ័យទៅលើក្របពេញពងទាំងស្រុងបើក្របពេញពងធ្លាក់ចំទៅលើលេខប្រជាពលរដ្ឋមួយរូបណាហើយនោះអញ្ចឹងប្រជាពលរដ្ឋមួយរូបនោះ នឹងទទួលបានការផ្ដល់ជូនពីខាងក្រុមហ៊ុនស្មាតរបស់យើងខ្ញុំទៅដោយមិនដឹងខ្លួនផងដែរណាបង បាទបាទ បាទអញ្ចឹងហើយនៅការពេលវេលាព្រឹកមិញគឺខាងសំណាក់នៃអង្គការចិត្តពេកក៏បានជិះជាងឡើងទៅលើវេទិការបស់ខ្ពស់ក៏បានធ្វើការចុចទម្លាក់នៅគ្រាប់ទៅកងម្ដងមួយគ្រាប់ម្ដងមួយគ្រាប់ចាប់ពីលេខ0រហូតដល់លេខ9ទម្លាក់ចំទៅលើលេខប្រជាពលរដ្ឋខ្មែរយើងនឹងចំនួន10ខ្សែតែក្នុងនៅនៅក្នុងចំណោម10ខ្សែខ្ញុំក៏សូមបញ្ជាក់ក៏មានលេខរបស់បងក្នុងមួយខ្សែផងដែរដែលដូចធ្វើជូននៅលើលេខរៀងទី9ណាបង បាទបង បាទហើយលេខមួយខ្សែដែលកំពុងតែទទួលបានការផ្ដល់ជូននេះដែលមានលេខ016 បាទ 69 បាទ 52 បាទ កន្ទុយ28តលេខទូរស័ព្ទដៃមួយខ្សែនេះគឺជាលេខរបស់បងប្រុសពិតប្រាកដមែនទេបង បាទបងបាទ OK អរគុណច្រើនណាស់បងណាអញ្ចឹងបើបងប្រុសអះអាងតលេខទូរស័ព្ទដៃមួយខ្សែនេះគឺជាលេខរបស់បងប្រុសពិតប្រាកដអញ្ចឹងបងប្រុសមានចាំនៅលេខទូរស័ព្ទដៃរបស់ខ្លួនឯងអាចហៅបញ្ជាក់មកកាន់ខាងលោកគ្រូម្ដងពីរលេខដងពីរលេខដើម្បីឲ្យលោកគ្រូយកទៅធ្វើផ្ទាត់ជាមួយនឹងតារាងគ្រាប់ទៅគង់មើលទៅលើប្រព័ន្ធកុំព្យូទ័រជូនណាបង បាទអឺលេខខ្ញុំក៏ទៅ28បងខ្ញុំដូចអត់សូវចាំលេខហ្នឹងដែរនេះ អូអត់ទៅចាំដែរណាបង បាទ បាទអញ្ចឹងបងប្រុសបញ្ជាក់ទៅលើលេខទូរស័ព្ទដៃរបស់បងប្រុសមួយខ្សែនេះពិតប្រាកដគាត់ត្រូវហើយណាបងណា បាទលេខហ្នឹងលេខខ្ញុំលោកគ្រូលេខហ្នឹង OK អរគុណច្រើនមែនទែនណាបងណាអញ្ចឹងគណៈពេលនេះផ្ទាល់ផងដែរនៅវត្តសម្បត្តិលោកគ្រូពៅតារាកំពុងធ្វើការចូលរួមអបអរសាទរទៅកាន់បងប្រុសដែលបងប្រុសខ្លាចខ្លួនទៅជាបែកឆជននៅមានលេខរៀងទី9ដែលកំពុងតែទទួលបានទៅលើទឹកប្រាក់សំណាងផ្ដល់ជូនពីខាងក្រុមហ៊ុនស្មារតីយើងខ្ញុំមានចំនួនទឹកប្រាក់រហូតទៅដល់40លានរៀលបើគិតជាសមតុល្យទឹកប្រាក់ដុល្លារស្មើនឹង10000ដុល្លារណាបងណាក៏សូមចូលរួមអបអរសាទរទៅកាន់បងប្រុសផងដែរណាបង បាទបង បានចឹងហើយពេលដែលបងប្រុសទទួលជ្រាបទៅលើព័ត៌មានមួយនេះដោយបងប្រុសមិនបានត្រៀមខ្លួនទុកជាមុនអញ្ចឹងអញ្ចឹងបងប្រុសមានអារម្មណ៍យ៉ាងណាដែរ ខ្ញុំអត់បានដឹងបងដល់ពេលខាងក្រុមហ៊ុនគាត់តាក់ទងមកអញ្ចឹងអឺសប្បាយដែរបងព្រោះអីរវល់ធ្វើការព្រោះអីអត់ដែលតាមដឹងអញ្ចឹង OK អរគុណច្រើនណាស់បងណាចឹងទន្ទឹមនឹងភាពសប្បាយចិត្តរបស់បងប្រុសនេះផងដែរបងប្រុសមានពាក្យពេចន៍អ្វីដើម្បីថ្លែងអំណរអគុណទៅដល់ថ្នាក់ដឹកនាំយើងទាំង3រូបដែលពួកគាត់បានធ្វើការបង្កើតនៅកម្មវិធីមួយនេះឡើងអញ្ចឹង បាទអរគុណណាបងបានទេមកប្រាប់អីចឹងហើយគាត់រៀបចំកម្មវិធីព្រោះអីអត់សូវដល់អត់ដឹងទេបងឯងបើអត់ដែលបានសូវនិយាយទូរស័ព្ទផង មកដល់ចូលមកនិយាយជាមួយនឹងគេដែរ ដល់អត់សូវចេះនិយាយអញ្ចឹងណាបងបើអត់សូវដឹងនិយាយមិនហ្នឹងព្រោះអីអត់ដែលបានមើលថាលេខទូរស័ព្ទខ្លួនឯងឈ្នះថាអីអញ្ចឹងណាដល់ពេលអញ្ចឹងទៅរំភើបដែរតែអត់ដឹងថានិយាយថាម៉េចទេនេះដល់ពេលអញ្ចឹង OK អរគុណច្រើនណាស់បងណាចឹងគណៈពេលនេះផ្ទាល់ផងដែរបងប្រុសនៅធ្វើប្រហែលអ្នកដែរ នៅតែម្នាក់ឯងបង យើងនៅបន្ទប់ជួលឬមកក៏យើងនៅគេឋានយើងដែរ នៅបន្ទប់បងនៅបន្ទប់ អូនៅបន្ទប់ជួលនៅបងណា នៅខាងឆោយវ៉ាបងខាង បាទ បាទខ្ញុំនៅម្ដុំមួយកន្លែងគេធ្វើអាគារថ្មីហ្នឹងបងនៅធ្វើផ្ទះឲ្យអឺគេម្ដុំហ្នឹងដែរព្រោះអីមកតាមពូខ្ញុំអត់សូវស្គាល់ដែរបងណា OK អរគុណច្រើនណាស់បងណាចុះពូគាត់ពេលណាហើយ គាត់ថាដើរទៅមើលកន្លែងការដ្ឋានមួយកន្លែងទៀតហើយខ្ញុំអត់ធ្វើការផងបងថ្ងៃហ្នឹងគេឲ្យសម្រាកមួយកណាត់ថ្ងៃ OK អរគុណច្រើនមែនតើណាបងណាអញ្ចឹងលោកគ្រូក៏សូមបញ្ជាក់ទៅកាន់បងប្រុសលោកគ្រូគ្មានពេលវេលាណាខតលេងតជាមួយនឹងខាងបងប្រុសគ្មានពេលវេលាណាយកឈ្មោះស្នាដកមយើងដើម្បីរូបយកទៅលេងតជាមួយនឹងខាងបងប្រុសទេ បាទ ប៉ុន្តែលោកគ្រូយកឈ្មោះស្នាដកមយើងយកទៅលេងតបងប្រុសដឹងស្រាប់ហើយដល់ប្រទេសយើងគាត់នេះទៅចង់ទៅស្រាប់ហើយលោកគ្រូយកឈ្មោះស្នាដកមយើងទៅប៉ះពាល់ បាទ លោកគ្រូអាចទៅធ្វើមុខផ្លូវច្បាប់បានណាបង បាទបងបាទ បាទអញ្ចឹងទឹកប្រាក់របស់បងប្រុសដែលទៅទទួលបានពីខាងក្រុមហ៊ុនស្មាតរបស់យើងខ្ញុំបានយកទៅតម្កល់ទុកនៅក្នុងស្ថាប័នធនាគារសេលីដា បាទ គ្រប់គ្រងដោយលោកអាយបាបណ្ឌិតពេញកានេះគឺជាប្រធានធនាគារផ្ទាល់តែម្ដងណាបង បាទបាទ បាទអញ្ចឹងខាងក្រុមហ៊ុនស្មាតរបស់យើងខ្ញុំមានការផ្ដល់ជូនទៅកាន់បងប្រុសក៏មានការដឹកជញ្ជូនទឹកប្រាក់របស់បងប្រុសពីរាជធានីភ្នំពេញទៅដល់គេហដ្ឋានរបស់បងប្រុសផងដែរណាបងណា បាទ បាទអញ្ចឹងហើយមុននឹងការលោកគ្រូមានសិទ្ធិទម្លាក់លេខការិយាល័យរបស់លោកអូម៉ៃអាដាមបណ្ឌិតពេញកានេះជូនទៅកាន់បងប្រុស បាទបាទ ខាងសម្ដេចឧបនាយករដ្ឋមន្ត្រីអ្នកស្រីជំទាវម៉ែនសំអនក៏បានអ៊ីមែលមកកាន់លោកគ្រូថាពេលដែលបងប្រុសទទួលបានទៅលើទឹកប្រាក់ចំណានមួយនេះហើយបងប្រុសគិតថាយកទៅប្រកបទៅលើមុខរបរអ្វីបន្ថែមអត់បង ខ្ញុំអត់ទាន់បានដឹងច្បាស់ហើយបងហើយព្រោះអីឥឡូវនៅធ្វើការតនេះនៅឡើយបងមិនទាន់ដឹងថាត្រូវធ្វើអីទេ យើងអត់ដឹងយកទឹកប្រាក់10000ដុល្លារហ្នឹងទៅធ្វើអីទេណាបងណា បាទព្រោះអីនៅផ្ទះអត់សូវមានត្រូវធ្វើអីផងបងមែនទុកលុយនឹងសិនអញ្ចឹង យ៉ាងម៉េចដែរបង មានមានតែត្រូវទុកលុយនឹងសិនទេបងបើរវល់នៅធ្វើសំណង់នៅមិនទាន់ចប់ផងរួចដល់ពេលឈ្នះរង្វាន់អញ្ចឹងអត់ទាន់ហើយនឹកថាត្រូវធ្វើអីភ្លាមអញ្ចឹងណាបង OK អរគុណច្រើនណាបងណាបាទចឹងទៅលើបងប្រុសផ្ទាល់សប្ថ្ងៃបងប្រុសគេបានធ្វើការរបាយសំប្រាក់កាក់ខ្លះទុកនៅក្នុងខ្លួនដើម្បីទុកគ្រាន់នឹងយើងបង្កើតទៅលើមុខរបររបស់បងប្រុសរបស់បងខ្លះហើយនៅ នៅមិនទាន់បានផងបងលុយនៅខាងក្រៅទាំងអស់សំសំទុកសិនណា អូសំនៅខាងក្រៅយើងទុកនៅក្នុងណាគេដែរ នៅខ្លួនឯងទាំងអស់ហ្នឹងបង នៅនឹងខ្លួនឯងទាំងអស់តែម្ដងអត់ទៅផ្ញើទៅលោកឪពុកម្ដាយទេណាបងណា បាទ អញ្ចឹងយើងមានថវិកាយើងរបស់យើងសំទាំងអស់ហ្នឹងយើងយកមកធ្វើជារបស់របរអ្វីពាក់ឬមួយក៏យើងទុកនៅក្នុងខ្លួនឯងផ្ទាល់ដែរ អត់ផងគ្រូអត់ទាន់បានធ្វើអីផង យើងទុកលុយសុទ្ធនៅក្នុងខ្លួនតែម្ដងណាបង បាទ យើងបងប្រុសទុកនៅជាប់ទុកដាក់នៅក្នុងខ្លួនណាខ្លាចគេខកប្លន់យកលុយយកលុយរបស់បងប្រុសទេ នៅលោកគ្រូអត់ទាន់បានទៅផ្ទះអញ្ចឹងលោកគ្រូនៅធ្វើការទាំងសំណងនៅនឹងទាំងអស់គ្នាអញ្ចឹងណាចង់ទុកលុយនឹងសិនអញ្ចឹងតាបានចេញទៅស្រុកវិញផងអញ្ចឹងគ្រូ OK អរគុណច្រើនមែនតើបងណាអញ្ចឹងបន្តិចទៀតនេះលោកគ្រូនឹងធ្វើការទម្លាក់លេខការិយាល័យរបស់លោកអូបាយឧត្តមប្រទេសនេះគឺប្រកាន់បងប្រុស បាទ តែបងប្រុសធ្វើការទំនាក់ទំនងទៅកាន់ខាងគាត់ធ្វើការផ្ញើសុំដកហូតទឹកប្រាក់របស់បងប្រុសនៅក្នុងពេលវេលាថ្ងៃនេះតែម្ដងណាបង បាទបាទលោកគ្រូ បាទអញ្ចឹងមុននឹងខាងលោកគ្រូមានព្រឹទ្ធទម្លាក់លេខការិយាល័យរបស់លោកអូបាយរបស់បណ្ឌិតអឹងចនីជូនទៅកាន់បងប្រុសគាត់បានអ៊ីមែលមកកាន់លោកគ្រូថាឲ្យដាក់គោលការណ៍តូចមួយទៅកាន់បងប្រុសដើម្បីឲ្យបងប្រុសថែរក្សានូវសុខសុវត្ថិភាពរបស់ខ្លួនឯងផ្ទាល់ផងដែរណាបង បាទលោកគ្រូបាទ បាទរាប់ព័ត៌មានមួយនេះគាត់ពុំទាន់អនុញ្ញាតឲ្យបងប្រុសដើរអួតអាងពីមាត់1ទៅដល់មាត់2ពីមាត់10ទៅដល់មាត់100បានដល់ឡើយទេព្រោះអីក៏ខ្លាចប៉ះពាល់ទៅដល់សុខសុវត្ថិភាពរបស់បងប្រុសពេលដែលបងប្រុសដើរអួតអាងព័ត៌មានមួយនេះទៅដល់បណ្ដាជនខើខូចមួយចំនួនតូចគេមានកំណត់គិតមិនល្អចំពោះបងប្រុសគេអាចធ្វើបាបបងប្រុសវាឆក់ប្លន់យកលេខទូរស័ព្ទដៃរបស់បងប្រុសមួយខ្សែហ្នឹងបន្លំជាឯកសារឡើងមកដកហូតទឹកប្រាក់នៅឯរាជធានីភ្នំពេញបាត់លោកគ្រូអត់មានរត់ទៅទេណាបង បាទលោកគ្រូបាទ បាទអញ្ចឹងបងប្រុសអាចថែរក្សានៅព័ត៌មានមួយនេះដឹងលើត្រឹមតែម្នាក់ឯងនៅក្នុងពេលវេលាថ្ងៃនេះសិនបានអត់ បាទលោកគ្រូបាទ បាទបានប្រហែល100ដែរ បាទអត់អីលោកគ្រូខ្ញុំនៅតែឯងទេអត់មានអត់មានដឹងទេលោកគ្រូ បាទ OK អរគុណច្រើនដល់បងណាយើងចូលរួមថែរក្សានៅព័ត៌មានគោរពតាមគោលការណ៍សិនពេលណាដែលបងប្រុសទទួលបានទៅលើទឹកប្រាក់សំណាងមួយនេះទៅដល់ដៃបងប្រុសហើយបងប្រុសចង់ដើរអួតអាងព័ត៌មានមួយនេះទៅដល់ណាក៏បានដែរណាបង បាទបាទ បាទអញ្ចឹងមុននឹងការលោកគ្រូមានសិទ្ធិទម្លាក់លេខការិយាល័យរបស់លោកអ៊ំឲ្យឧត្តមដែលអឹងចានេះគឺប្រកាន់បងប្រុសលោកគ្រូតម្រូវឲ្យបងប្រុសជួយរៀបចំឯកសារមកកាន់ខាងលោកគ្រូនោះចំនួន4ឯកសារផងដែរដើម្បីឲ្យបងប្រុសមានសិទ្ធិគ្រប់គ្រាន់ធ្វើការកលទៅកាន់សំណាក់លោកឲ្យឧត្តមធ្វើការដកហូតទឹកប្រាក់របស់បងប្រុសណាបង បាទបាទ បាទឯកសារទាំង4នោះបើឯកសារមួយណាដែលបងប្រុសមានបងប្រុសបញ្ជាក់មកកាន់លោកគ្រូថាមានបើឯកសារមួយណាដែលបងប្រុសមិនមានបងប្រុសជួយបញ្ជាក់មកកាន់ខាងលោកគ្រូថាមិនមានណាបងណា បាទបាទ បាទឯកសារទី1គឺខាងលោកគ្រូតម្រូវឲ្យបងប្រុសមានជាអត្តសញ្ញាណប័ណ្ណបងមានហើយនៅបង នៅលោកលោកគ្រូនៅផ្ទះនៅផ្ទះលោកគ្រូ អង្គយើងអត្តសញ្ញាណប័ណ្ណយើងមានហើយតែយើងនៅផ្ទះណាបងណា បាទបាទ បាទអត់អីទេណាបងណាឲ្យតែយើងមានណាបងបាទគឺចំពោះទៅលើឯកសារទី2គឺរូបថត4គុណនឹង6បងមានហើយនៅ មានតែនៅផ្ទះទាំងអស់លោកគ្រូអើយនៅផ្ទះដោយសារខ្ញុំមកធ្វើការអត់បានដាក់មកលោកគ្រូ OK អរគុណច្រើនណាបងណាអញ្ចឹងទៅលើឯកសារទី3គឺខាងលោកគ្រូតម្រូវឲ្យបងប្រុសថែរក្សានៅលេខទូរស័ព្ទដៃរបស់បងប្រុសមួយខ្សែហ្នឹងកុំឲ្យមានការបាត់បង់ឬក៏ស្ថិតនៅក្នុងតំបន់នៃគ្មានសេវាដោយប្រការណាមួយណាបង បាទបាទ បាទអញ្ចឹងឯកសារទី4គឺជាឯកសារចុងក្រោយគឺខាងលោកគ្រូតម្រូវឲ្យបងប្រុសធ្វើការតភ្ជាប់ transfer ទាញយកលេខកូដសម្ងាត់ទូដៃរបស់បងប្រុសដែលទុកទឹកប្រាក់របស់បងប្រុសនៅក្នុងនឹង40លានរៀលស្មើនឹង10000ដុល្លារដែលកាត់ចេញពីលេខទូរស័ព្ទដៃរបស់បងប្រុសពីខ្សែនឹងផ្ទាល់តែម្ដងណាបងបងចេះធ្វើការបង្កើតអត់ អត់ចេះផងបង អត់ចេះទេអត់អីទេណាបងណាអញ្ចឹងលោកគ្រូមុននឹងការលោកគ្រូធ្វើការ transfer ទាញយកលេខកូដសម្រាប់ទូដៃជូនប្រកាន់បងប្រុសលោកគ្រូសូមសាកសួរបងប្រុសបងតិចសិនបានអត់បង បាទបាទលោកគ្រូ បាទបងប្រុសមានចាំអត់បងថ្ងៃដែលបងប្រុសធ្វើការបញ្ចូលទឹកប្រាក់ទៅលើលេខទូរស័ព្ទដៃរបស់បងប្រុសមួយខ្សែហ្នឹងនៅថ្ងៃចុងក្រោយគេបង្អស់នៅថ្ងៃណាដែលបងមានចាំអត់ ខ្ញុំវផ្លេចដែរលោកគ្រូអាចនឹងអាទិត្យមុនអញ្ចឹងណាលោកគ្រូ OK គុណច្រើនណាស់បងណាអញ្ចឹងបងប្រុសបងប្រុសមានចាំអត់តែបងប្រុសប្រុសបញ្ចូលប្រហែលដុល្លារដែរបង ពេលហ្នឹងបញ្ចូល1រៀលណាលោកគ្រូ1រៀល 1ដុល្លារទេណាបងណា បាទបាទ បាទអញ្ចឹងហើយលោកគ្រូបានឲ្យកញ្ញាពៅធីតាឆែកមើលទៅលើប្រព័ន្ធកុំព្យូទ័រមើលទៅលើលេខទូរស័ព្ទដៃរបស់បងប្រុសមួយខ្សែហ្នឹងតើបងប្រុសស្រាប់ថ្ងៃហ្នឹងបានភ្ជាប់នៅគម្រោងសេវាកម្មស្មាតល្អ បាទ តែប បាទ ងប្រុសធ្វើការបញ្ចូលទឹកប្រាក់ទៅលើលេខទូរស័ព្ទដៃរបស់បងប្រុសមួយខ្សែហ្នឹងហើយមានការបដូរ auto ជូនសម្រាប់បងប្រុសត្រឹមត្រូវអត់បង បាទបាទ បាទអញ្ចឹងហើយគឺទៅលើលេខទូរស័ព្ទដៃរបស់បងប្រុសមួយខ្សែហ្នឹងអត់ទាន់មានទឹកប្រាក់ក្រៅប្រព័ន្ធគ្រប់គ្រាន់ដើម្បីការលោកគ្រូធ្វើការ transfer ទាញយកលេខកូដអត់ទុនដៃជូនទៅកាន់បងប្រុសបានដល់ឡើយទេណាបងណា បាទបាទ បាទអញ្ចឹងហើយគឺខាងលោកគ្រូតម្រូវឲ្យបងប្រុសមានជាសិលការស្មាតដើម្បីកបញ្ចូលទៅលើលេខទូរស័ព្ទដៃរបស់បងប្រុសបន្ថែមដើម្បីវាមានទឹកប្រាក់ក្រៅប្រព័ន្ធគ្រប់គ្រាន់ដើម្បីវាអនឡាញទិញជាមួយនឹងការស្ថាប័នធនាគារអេស៊ីលីដានិងខាងលោកគ្រូធ្វើការត្រេនទាញយកលេខកូដចាំ9ខ្ទង់ជូនទៅកាន់បងប្រុសបានណាបងណា បាទបាទ បាទអញ្ចឹងហើយគឺការលោកគ្រូតម្រូវឲ្យបងប្រុសមានជាសិលការស្មាតហ្នឹងចំនួន5ដុល្លារដើម្បីឲ្យបងប្រុសកបញ្ចូលទៅលើលេខទូរស័ព្ទដៃរបស់បងប្រុសដោយខ្លួនឯងគ្រាន់តែស្ដាប់ការណែនាំពីខាងលោកគ្រូលោកគ្រូតម្រូវឲ្យបងប្រុសមានជាសិលការចំនួន5ដុល្លារហ្នឹងមិនមែនយកមកឲ្យលោកគ្រូឬមួយក៏បុគ្គលិកក្រុមហ៊ុនស្មាតទៅរូបណាក៏អត់ទេណាបង បាទបាទ បាទជួយឲ្យបងប្រុសទិញយកមកហើយក៏បញ្ចូលទៅលើលេខទូរស័ព្ទដៃរបស់បងប្រុសដោយខ្លួនឯងផ្ទាល់តែម្ដង បាទ រាល់ដងបងប្រុសធ្វើការកបញ្ចូលទៅលើលេខទូរស័ព្ទដៃរបស់បងប្រុសហើយបងប្រុសបោះបង់សម្បល់ការចោលនឹងត្រូវអត់ បាទបាទ បាទតែលើកនេះអត់ទេណាបងណាបងប្រុសក៏បញ្ចូលរួចរាល់អស់ហើយបងប្រុសបត់សិលកាដែលសល់ពីការក៏បញ្ចូលហ្នឹងដាក់ទុកវាបានបានព្រោះវាជាឯកសារតូចមួយផងដែរគឺតែក្រុមការងាររបស់លោកគ្រូធ្វើដំណើរចុះទៅដល់នឹងមានការដូរជាសិលកា VIP គឺប្រកាន់បងប្រុសវិញដោយបងប្រុសប្រើអស់រយៈពេល6ខែដែលថ្លៃផងដែរដល់បង បាទបាទ បាទអញ្ចឹងបងប្រុសយល់ច្បាស់ហើយទៅ បាទលោកគ្រូបាទ បាទអញ្ចឹងពេលដែលបងប្រុសទៅទិញជាសិលកាស្មាននឹងទិញ1ដុល្លារ1ដុល្លារចំនួន5សិលកបាន1ដុល្លារកន្លះ1ដុល្លារកន្លះចំនួន4សិលកបានធ្វើយ៉ាងម៉េចក៏ដោយឲ្យតែគ្រប់5ដុល្លារពេលដែលបងប្រុសមានជាសិលកាហើយបងប្រុសរកกระดาษសមួយសន្លឹកមិនកដាដាក់ក្បែរខ្លួនចាំតាមការណែនាំពីខាងលោកគ្រូណាបង បាទបាទ បាទអញ្ចឹងបងប្រុសមានជាសិលការួចរាល់ហើយនៅ នៅលោកគ្រូតើទៅទិញសិនលោកគ្រូ បាទគិតថាសុំពេលលោកគ្រូប្រហែលនាទីដែរទៅទិញជាសិលកាហ្នឹង សុំពេលមកផ្លែតសិនណាលោកគ្រូចាំមើលខ្ញុំជិះទៅទិញសិនអញ្ចឹងណា ប្រហែលនាទីដែរបងព្រោះលោកគ្រូរងចាំ បើបើអាហ្នឹងវេជាលុយហ្មងកាត់អត់លោកគ្រូ អត់ទេណាបងណាគឺតម្រូវបងប្រុសមានជាសិលកាដើម្បីកបញ្ចូលទៅលើលេខទូរស័ព្ទដៃរបស់បងប្រុសដោយខ្លួនឯងទេណាបង អូ បាទអញ្ចឹងលោកគ្រូបញ្ជាក់ទៅកាន់បងប្រុសលោកគ្រូគ្រាន់តែមានសិទ្ធិផ្ដល់ទៅលើព័ត៌មានជូនទៅកាន់បងប្រុសគ្មានសិទ្ធិណាគ្មានចង់បានទៅលើទឹកប្រាក់របស់បងប្រុសដើម្បីតែប្រកាន់ប្រទេសឡើយណាបង បាទលោកគ្រូ បាទអញ្ចឹងបងប្រុសមានជាសិលកាហើយបងប្រុសអាឡូប្រកាន់លោកគ្រូលោកគ្រូខ្ញុំមានជាសិលកាហើយកដាស់សមកសិលឹកដូចកដាស់ខ្ញុំមានដែរអញ្ចឹងខ្ញុំត្រូវធ្វើយ៉ាងម៉េចទៀតដែរអញ្ចឹងលោកគ្រូនឹងបញ្យល់ណែនាំ បាទលោកគ្រូបាទ បាទខ្ញុំគិតថាសុំពេលលោកគ្រូប្រហែលនាទីទៅជាសិលកាដឹង យូរលោកគ្រូអើយព្រោះអីខ្ញុំអត់សូវស្គាល់កន្លែងផងហើយដល់ពេលអញ្ចឹងនេះទេអ្នកគ្រូនេះ ប្រហែលនាទីដែរបញ្ជាក់មកកាន់លោកគ្រូបានអត់ ប្រហែលជា1ម៉ោងលោកគ្រូអើយខ្ញុំទៅខ្ញុំអត់សូវស្គាល់កន្លែងតខ្ញុំពឹងគេអ្នកស្គាល់ទិញគេផ្ញើលោកគ្រូ បាទអញ្ចឹងបងប្រុសអាចរកទិញតាមតូបណាបងណាតាមតូបតូចតូចហ្នឹងវាមានលក់សិលកាហើយដល់បងណា បាទហ្នឹងហើយបាទលោកគ្រូ បាទអញ្ចឹងបងប្រុសអាចបង្រួមពេលវេលាឲ្យខ្លីជាងនេះបន្តិចទៀតបានទេបងព្រោះខាងលោកគ្រូធ្វើការរកចាំបងប្រុស អត់អីលោកគ្រូខ្ញុំតាក់តងមកអីក៏បានដែរព្រោះអីខ្ញុំខ្ញុំអត់តបានស្គាល់កន្លែងទិញអញ្ចឹងខ្ញុំមកខ្ញុំទៅទិញបានខ្ញុំប្រាប់គ្រូតាមហ្នឹងខ្ញុំអត់អីទេខ្ញុំនិយាយគ្នាបានរហូតតែលោកគ្រូ បាទបងបាទ ខ្ញុំអត់អីអត់អីលោកគ្រូចាំមើលខ្ញុំទិញបានខ្ញុំតាក់តងទៅខាងលោកគ្រូវិញអញ្ចឹងណាព្រោះអីឥឡូវអត់តបានតំណេអញ្ចឹងលោកគ្រូនៅតែឯងហើយដល់ពេលអញ្ចឹងកន្លែងហ្នឹងគេឲ្យយាមស៊ីម៉ង់យាមអីអញ្ចឹងណាហើយដល់ពេលអញ្ចឹងខ្ញុំអត់តហ៊ានចេញទៅណាអញ្ចឹងណាគ្រូ OK អរគុណច្រើនណាស់បងណាអញ្ចឹងបងប្រុសជួយបញ្ជាក់មកកាន់លោកគ្រូបន្តិចណាបងណាទឹកប្រាក់របស់បងប្រុសដែលត្រូវទទួលបានហ្នឹងបងប្រុសពេញចិត្តនឹងទទួលយកឬមួយក៏មិនពេញចិត្តទទួលយក ពេញចិត្តលោកគ្រូពេញចិត្តព្រោះអីរំភើបដែរណាព្រោះពងថាចេញទៅរកទិញឲ្យហើយតែវាអត់មានអ្នកណាយាមកន្លែងធ្វើការអញ្ចឹងណាលោកគ្រូ បងប្រុសអាចឆ្លៀសពេលបន្តិចបានណាបងណា បាទលោក ខាងលោកគ្រូធ្វើការរងចាំបងប្រុសបានអ៊ីមែលទៅកាន់ការកំណាក់លោកឲ្យដល់រួចរាល់អស់ហើយណាបង បាទបាទ បាទចឹងបងប្រុសអាចធ្វើការទៅទិញជាសិលកម្មផ្លែដើម្បីការលោកធ្វើការតបជាប់ជូនបានអត់ បាទលោកគ្រូសុំតឹងទៅផ្លែតអញ្ចឹងលោកគ្រូទៅផ្លែត បាទ អញ្ចឹងពេលដែលបងប្រុសទៅទិញជាសន្លឹកកាត់ហ្នឹងមិនបាច់បិទទូរស័ព្ទដៃពីខាងលោកគ្រូទេដើម្បីលោកគ្រូចាប់ជាប្រព័ន្ធ GPS មើលទៅលើទីតាំងរបស់បងប្រុសផងដែរណាបង បាទបាទ បាទអញ្ចឹងបងប្រុសទៅទិញជាសន្លឹកកាត់ស្មានហ្នឹងដាក់ទូរស័ព្ទទុកចោលនៅក្នុងកប៉ាល់សឬក៏កប៉ាល់អាវ បាទ ព្រោះបើបានទៅទិញជាសន្លឹកកាត់ធម្មតាចង់ពេលបានជាសន្លឹកកាត់ហើយឥឡូវមកកាន់លោកគ្រូលោកគ្រូខ្ញុំមានជាសន្លឹកកាត់ហើយ បាទបា បាន ទ ខមកសន្លឹកតិចម្ដងខ្ញុំចង់មានដែរអញ្ចឹងខ្ញុំត្រូវធ្វើយ៉ាងម៉េចទៀតអញ្ចឹងលោកគ្រូនឹងពន្យល់ណែនាំទៅកាន់បងប្រុសណាបង បាទលោកគ្រូ បាទអញ្ចឹងបងគោរពអញ្ជើញណាបងណាមិនបាច់បិទទូរស័ព្ទដៃពីខាងលោកគ្រូទេ បាទលោកគ្រូបាទ បាទសូមគោរពអញ្ជើញ បាទអញ្ចឹងរៀបចំទៅសិនលោកគ្រូណា។